គ្មានលើកលែងតែណាមួយមែនទេសាហាវជាងតោវិញបបោះគូគូបានថាអោនដល់រមើលមនុស្សទៀតចូលប្រឡប់ប៉ូលីសគ្រប់តៃបងប្អូនមើលវីដេអូនេះតើចាំបងប្អូនគូចូលប្រឡប់ប៉ូលីសដល់សើបប្រលឹកប្រឡប់មិនមែនឈោបាញ់រះឈោលោកគៀបាញ់រះទៅអ្នកប្រាក់ប្រាក់ទៅហើយរត់ចេញទេមែនទេគូដល់រមើលមនុស្សបាញ់ហ៎ជាប់គុក10ឆ្នាំលើកក្នុងវិស័យក្នុងវិទ្យាសាស្ត្រទឹកជាងសកម្មជនបរិស្ថាននិងសកម្មជនសិទ្ធិមនុស្សគ្រប់ត្រង់ដែលមិនសម្លាប់រុយមួយចោតពីបោះសម្លាប់មនុស្សដោយមិនកត់ទុកជាប់គុកទាំងឡាយពី10ឆ្នាំទៅ15ឆ្នាំណាទេពីគឺសម្រាប់មនុស្សដោយអចេតនាមិនជោគជ័យដែរឆ្នាំត្រង់ពាក្យមិនជោគជ័យហ្មងណាបើពុទ្ធមើល CNC ក៏យ៉ាឬក៏ CNC ពុកតាមតឡាដែរសម្រាប់មិនជោគជ័យងាប់ពីអ្នកដែរសុខទុក្ខបើពុទ្ធខ្ញុំនិយាយពាក្យធ្ងន់នេះគឺដោយសារតែខ្ញុំមនុស្សសុខនិយមខ្ញុំឈឺចាក់ខ្ញុំសូមរកគ្នានេះតាមនៅសូមចូលរួមរំលឹកទុកយ៉ាងព្រៀងរបស់បងជាមួយនឹងក្រុមគ្រួសារសាច់ញាតិបងប្អូនរកក្នុងសង្គមអយុត្តិធម៌មិនថាបងប្អូនជាអ្នកគាំទ្រគណៈបព្វជិជនមិនថាបងប្អូនរវល់នឹងរឿងនយោបាយឬមិនរវល់ក្នុងរឿងនយោបាយទេបងប្អូននឹងទទួលរងអយុត្តិធម៌ជាក់ជាមិននៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នមនុស្សអាត្មានិយមដែលមិនឈឺចាប់សោះនឹងអយុត្តិធម៌សង្គមមានតែពីរគាត់មានតែពីរគាត់អ្នកណានិយាយខុសពីសន្តរាគមរួមកពីវិខពីសច្ចៈពីសង្គមទីមួយដោយសារតែបងប្អូនស្វាមនិងរបបអយុត្តិធម៌បងប្អូនគិតថាជារឿងធម្មតាទីពីរវាមិនទាន់បាក់ទៅដល់ខ្លួនបងប្អូនសាច់ញាតិក្រុមគ្រួសារហើយអត់មានលើកលែងណាម្នាក់ទេក្នុងប្រទេសកម្ពុជា